បាទសូមគ្រប់ជំរាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរមានឡានមួយគ្រឿងបងប្អូនណាបាទមានឡានមួយគ្រឿងជាមួយនឹងឡាននេះដែរបាទលោកជូនបងប្អូនទូថ្លៃទេបាទតម្លៃទូទេបាទជាមួយនឹងឡាននេះដែរបាទទស្សនាឲ្យទៅជាមួយនឹង02បាទលក់តែទូថ្លៃទេបងប្អូនណាបាទតម្លៃធានាបងប្អូនទូមែនទេជាមួយនឹងឡាននេះដែរបាទធានាតម្លៃទូបងប្អូនយកទៅប្រើប្រាស់ទៅគឺមិនខំណងឡើយជាមួយនឹងឡានជានេះដែរខាងក្នុងស្អាតមញេថាច់បាទតបោលប៉ុងស៊ីនបាទកៅអីស្បែកអីស្បែកបងប្អូនណាបាទកៅអីស្បែកបងប្អូននៅតែយកទៅប្រើតែម្ដងជាមួយនឹងស្រោម2នេះដែរបាទតម្លៃក្រោមទីផ្សារបងប្អូនណាបាទតម្លៃក្រោមទីផ្សារបងប្អូនយើងបាទចង់បានរួមឡើងបញ្ញាប់ឡើងបាទបញ្ញាប់ឡើងចំនួនគឺមានកំណត់បងប្អូនយើងបាទយូរយូរមានមួយគ្រឿងទេបាទប្រភេទឡានស្អាតបងប្អូនណាដែលមានចំណាប់អារម្មណ៍ចង់បានឡានយកទៅប្រើប្រាស់យកតជិះយកតរតតាក់ស៊ីយកតដឹកភ្នៀវទេចរគឺមិនខំណងឡើយជាមួយនឹងសំយង15កៅអីស្រោ2បាទលក់10000ស្ដើងទេបងប្អូនណា10000ជាងបាទតម្លៃរបស់វាដែរនៅនឹងចំណងជើងក្រោមនៃវីដេអូបងប្អូនកំពុងតែទស្សនាតែម្ដងបងប្អូនយើងបាទហើយបងប្អូនដែលចូលទស្សនាកុំភ្លេចជួយចុច Like មេដៃឡើងលើបងប្អូនណាកុំចុចមេដៃចុះក្រោមហើយនឹង Share បាទ Share មួយមកបាទចែករំលែកបាទហើយជាមួយនឹងSubscribe បាទអសអង់គ្លេសពណ៌ក្រហមនៅខាងក្រោមវីដេអូផ្ទៃខាងស្ដាំបាទហើយនឹងលោតរូបគណ្ដឹងមកឬក៏ពាក្យថាជាវបាទលោតរូបគណ្ដឹងមកចុចយកលើគេបាទដើម្បីទទួលបានព័ត៌មានថ្មីថ្ងៃបាទអំពីការលក់ឡានរបស់យើងខ្ញុំនេះដែរបងប្អូនយើងបាទបងប្អូនណាហើយវិលមកវិញជាមួយនឹងឡាននេះដែរបាទ02បងប្អូនទស្សនាឲ្យទៅឡានស្អាតតែម្ដងបាទបងប្អូនឯកសារគ្រប់ឡានធានា 100% ឡានឯកសារគ្រប់ឡានមកពីកូរ៉េ original តែម្ដងបងប្អូនយើងបាទនេះដែរក្រងថាច់បាទក្រងថាច់បងប្អូនណាបាទហើយខាងមុខក៏ស្អាតដែរបងប្អូនណាបាទទស្សនាឲ្យទៅបាទហើយជាមួយនឹងបាទនិយាយពីមេរបស់វាខ្ចីញញបាទអត់មានពុកអត់មានច្រេះទេបាទធានាឲ្យជើងក្រុមហាប់ណែលជាមួយនឹងមេជាមួយនឹងបាទស្អាតអត់មានបញ្ហាទេបងប្អូនណាធានាឲ្យបាទម៉ាស៊ីនបបលេខអែមតែម្ដងបាទប្រព័ន្ធភ្លើងម៉ាស៊ីនចាក់នៅមួយកំភ្លេតែម្ដងម៉ាស៊ីនត្រជាក់អាងងារបាទហើយជាមួយនឹងទ្វាររបស់វាស្រូតបတ်ស្រូបាក់តែម្ដងល្អលប្រលតែម្ដងបងប្អូនយើងបាត់តលន់សឹបសឹបតែម្ដងបងប្អូនបាទមានលន់គ្រឹងក្រាំងប៉ះអីទេបងប្អូនយើងបាទតែដឹងតែបងប្អូនមើលឃើញឆ្លាញ់ឃើញចង់បានតែម្ដងជាមួយនឹងសាំយ៉ុង15កៅអី Super 02បាទ Original តែម្ដងបងប្អូនយើងកៅអីខាងក្នុងស្អាតហើយបងប្អូនបាទកៅអីខាងក្នុងស្អាតហើយលាញវងនូនហើយលប៉ុងស្អាតកៅអីស្អាតបាទស្អាតបាទឡាននេះសម្រាប់បងប្អូនយកទៅប្រើប្រាស់បាទតែងភ្លាមប្រើភ្លាមតែម្ដងមិនបាច់ចាំធ្វើអ្វីមិនបាច់ចាំជួសជុលអីទៀតទេបាទតែងភ្លាមប្រើភ្លាមតែម្ដងបាទទីតាំងឡានរបស់ជើងដែរបាទខាងរាជធានីភ្នំពេញបងប្អូនណាបាទបងប្អូននៅខាងបណ្ដាខេត្តបាទអាចមកមើលបានឬក៏បងប្អូននៅទីភ្នំពេញបាទក៏អាចមកមើលបានដែរបាទហើយចង់ដឹងព័ត៌មានច្បាស់អាចទៅអ្នកតំណងសាសួរព័ត៌មានជាមួយលេខខ្ញុំនៅនឹងចំណងជើងបងប្អូនយើងបាទហើយនេះដែរកង់នៃឡានរបស់យើងបាទខ្ចីញញតែមកថ្មីថ្មីតែម្ដង4គ្រាប់ថ្មីទាំង4គ្រាប់ផ្លាកលេខវិញ2AD ផ្លាកលេខខ្ពស់ទៀតពីអសឆ្នាំ02 Super ឡាន Original មកទីកូរ៉េតែម្ដងបងប្អូនយើងបាទធានាឡាស្អាតធានាមកមើលស្រឡាញ់មកមើលពិចិត្រមកមើលដកចិត្តរួចបាទបងប្អូនយើងតឡៃអាចចោះចាស់គ្នាបានបាទរឿងខុសឡានគឺមិនអាចខុសទេតែខ្លាចតែខុសតម្លៃទីបងប្អូនយើងជាមួយនឹងឡាននេះណាធានាស្អាតឲ្យតែម្ដងបងប្អូនណាបាទចង់ដែរដឹងតែស្អាតតែម្ដងបងប្អូនយើងចង់ដែរវីដេអូមានគឺមានតែប៉ុណ្្នឹងទេបាទហើយអរគុណច្រើនបងប្អូនដែលចំណាយពេលមានឡាយទស្សនាវីដេអូខ្ញុំ Please subscribe me bye bye everybody bye bye thank you good luck